នឹងបានសម្ដែងនឹងការស្វាគមន៍និងការគាំទ្រចំពោះភាពជាដៃគូរវាងក្រុមហ៊ុន Royal Group របស់កម្ពុជានិងក្រុមហ៊ុន CNEE របស់ប្រទេសចិននៅក្នុងកម្រងវិនិយោគរួមលើវិស័យថាមពលព្រមជាមួយនឹងក្តីសង្ឃឹមថាក្រុមហ៊ុននឹងអាចបន្តពង្រីកការវិនិយោគទៅលើវិស័យផ្សេងៗទៀតដែលក្រុមហ៊ុនមានជំនាញ។